ខុសពីរឿងម៉ៃក្រឡាភ្លើងរបស់ផលិតកម្មសាស្ត្រាហ្វៀមពេលនេះរឿងប្រុសលូកខ្លួនរបស់ផលិតកម្ម LD Picture បានចាក់បញ្ចាំងនៅប្រទេសថៃខណៈមានការគាំទ្រខ្លាំងនិងផ្ដល់ទីតាំងចាក់បញ្ចាំងរហូតដល់80កន្លែងបាទសូមគោរពជម្រាបសួរក៏ដូចជាស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានសិល្បៈបាទថ្មីៗនេះគឺមានការចាប់អារម្មណ៍ជាខ្លាំងដោយនៅថ្ងៃទី21ខ្សែភាពយន្តរបស់ខ្មែរយើងមួយរឿងដែលមានចំណងជើងថាប្រុសលូកខ្លួនរបស់ផលិតកម្ម LD Picture នឹងត្រូវចាក់បញ្ចាំងជាផ្លូវការក្រោយពីមានការសម្ពោធកាលពីម្សិលមិញអ្វីដែលគួរឲ្យកត់សម្គាល់គេបានចាប់អារម្មណ៍ឃើញថាទាំងម្ចាស់ផលិតកម្មរួមនឹងតួសម្ដែងគឺសុទ្ធតែទទួលបានការស្វាគមន៍ពីសំណាក់ភាគីថៃយ៉ាងកក់ក្ដៅបើតាមការលើកឡើងរបស់ម្ចាស់ផលិតកម្មបានឲ្យដឹងថារឿងប្រុសលក់ខ្លួនត្រូវបានភាគីថៃផ្ដល់ទីតាំងនៅក្នុងការចាក់បញ្ចាំងដល់ទៅ80ទីតាំងឯណោះគេចាំបានថាក្រោយពីមានការធ្វើពហិការមិនទស្សនាខ្សែភាពយន្តរឿងម៉ៃក្រឡាភ្លើងរបស់ផលិតកម្មសាស្ត្រាហ្វៀមកាលពីពេលថ្មីៗនេះរបស់ភាគីថៃបានធ្វើឲ្យលោកលៀកលីដាហាក់មិនសូវជារីករាយប៉ុន្មាននោះទេខណៈខ្សែភាពយន្តរបស់លោកមួយរឿងដែលមានចំណងជើងថាប្រុសលក់ខ្លួនក៏នឹងត្រៀមចាក់បញ្ចាំងនៅលើទឹកដីប្រទេសថៃផងដែរបាទប៉ុន្តែមិនដូចជាការរំពឹងទុកនៅក្នុងពិធីសម្ពោធដាក់បញ្ចាំងជាផ្លូវការនៅលើទឹកដីប្រទេសថៃកាលពីថ្ងៃទី19ម្សិលមិញលោកលៀកលីដាបានបង្ហាញអារម្មណ៍រីករាយក្រោយឃើញភាគីថៃបានផ្ដល់កន្លែងចាក់បញ្ចាំងជាច្រើនកន្លែងជាពិសេសគឺការគាំទ្រយ៉ាងខ្លាំងនៅថ្ងៃបើកសម្ពោធពីសំណាក់អ្នកវិនិយោគខាងភាពយន្តអ្នកសារព័ត៌មាននិងទស្សនិកជនជាដើមមានការលើកឡើងពីសំណាក់អ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមថាវាសនារឿងប្រុសលក់ខ្លួនអាចនឹងខុសពីរឿងម៉ែក្រឡាភ្លើងដាច់តែម្ដងគួរបញ្ជាក់ផងដែរថារឿងប្រុសលក់ខ្លួនមានការចូលរួមសម្ដែងពីសំណាក់តារាល្បីៗលំដាប់ប្រទេសចំនួន4បាទរួមបញ្ចូលគ្នាគឺមានតារាសម្ដែងរបស់ប្រទេសកម្ពុជាតារាសម្ដែងរបស់ប្រទេសភូមាប្រទេសថៃនិងប្រទេសវៀតណាមបើតាមរូបភាពមួយចំនួនដែលបានចែករំលែកនៅលើបណ្ដាញទំនាក់ទំនងសង្គមរបស់តារាសម្ដែងខាត់វ៉ៃហាំងរួមនឹងផេកថៃមួយចំនួនគេក៏សម្គាល់ឃើញថាមានការទទួលស្វាគមន៍យ៉ាងកក់ក្ដៅពីសំណាក់ភាគីថៃក្នុងនោះតារាសម្ដែងរូបសង្ហាគឺលោកខាត់វ៉ៃហាំងក៏ទទួលបានផ្កាកុលាបជាច្រើនទងពីសំណាក់អ្នកគាំទ្រជនជាតិថៃផងដែរក្រឡេកមកកាន់បវរកញ្ញាពេជ្រវតីសារាវឌីដែលជាតួអង្គសំខាន់ម្នាក់នៅក្នុងខ្សែភាពយន្តនេះគឺបានបង្ហើបប្រាប់អ្នកគាំទ្រថាបន្ទាប់ពីបានសម្ពោធខ្សែភាពយន្តរឿងប្រុសលក់ខ្លួននៅក្នុងប្រទេសថៃរឿងនេះកំពុងតែដំណើរការយ៉ាងរលូនដោយដំបូងគ្រោងនឹងចាក់បញ្ចាំងតែ20ទីតាំងតែប៉ុណ្ណោះប៉ុន្តែពេលនេះគឺមានការចាក់បញ្ចាំងរហូតទៅដល់86រោងកុននៅឯប្រទេសថៃបវរកញ្ញារូបនេះបានបង្ហាញអារម្មណ៍រំភើបចិត្តយ៉ាងខ្លាំងនឹកស្មានមិនដល់នោះទេខណៈរូបនាងបាននិយាយថាសាច់រឿងនេះគឺថ្មីមិនចម្លងអ្នកណាហើយមានច្រើនរសជាតិទៀតផងនៅល្ងាចថ្ងៃទី19ខែមីនាភាពយន្តខ្មែរដែលមានចំណងជើងថាប្រុសលក់ខ្លួនឬ Renboy ដែលមានតួល្បីៗជាច្រើនដូចជាបវរកញ្ញាពេជ្រវតីសារាវឌីតារាប្រុសរបស់មីយ៉ាន់ម៉ាលោកប៉ៃតាកនតារាសម្ដែងខាត់វ៉ៃហាំងរួមទាំងតារាថៃតារាវៀតណាមបានសម្ពោធជាផ្លូវការនៅប្រទេសថៃដែលត្រៀមនឹងចាក់បញ្ចាំងនៅក្នុងរោងកុនថៃនាថ្ងៃទី21ខែមីនាបាទក្រោយពីការសម្ពោធរឿងនេះរួចពេជ្រវតីសារាវឌីគឺបានឡាយជជែកកំសាន្តជាមួយនឹងអ្នកគាំទ្ររបស់ខ្លួនដោយសារតែមានដំណឹងល្អយ៉ាងនេះបាទមុននឹងបង្ហើបដំណឹងល្អ Miss Grand Cambodia ឆ្នាំ2022រូបនេះក៏មិនភ្លេចអរគុណដល់អ្នកគាំទ្រព្រោះថាបើមិនមានអ្នកគាំទ្រនោះទេនាងក៏គ្មានថ្ងៃនេះនោះឡើយពេជ្រវតីសារាវឌីបាននិយាយថា
នាងទើបទទួលបានដំណឹងថាភាពយន្តប្រុសលក់ខ្លួននឹងមានការចាក់បញ្ចាំងចំនួន86រោងកុននៅឯប្រទេសថៃហើយវាជាតួលេខដ៏ច្រើនគឺសឹងតែ 50% ទៅហើយនៅក្នុងរោងកុនខណៈរឿងនេះនឹងមានការចាក់បញ្ចាំងចំនួន5ប្រទេសផ្សេងទៀតផងដែរពេជ្រវតីសារាវឌីបានលើកឡើងទៀតថាមានការចាប់អារម្មណ៍ច្រើនដោយសារតែរឿងនេះថ្មីមិនគប់ពីសាច់រឿងពីប្រទេសណាមួយនោះទេហើយជាការគិតថ្មីរបស់អ្នកនិពន្ធមានទាំងបែបកំ្លែងស្នេហាផ្អែមល្ហែមហើយណាមួយគឺគេចង់បានការគ្រប់គ្រងនៅក្នុងតំបន់អាស៊ីដែលមានលក្ខណៈជាសមាគមលំដាប់រងទី5នៅលើឆាកអន្តរជាតិរូបនេះបាននិយាយថានាងមិននឹកស្មាននោះទេដោយសារតែដំបូងគឺក្រុងចាក់បញ្ចាំងតែ20រោងកុនតែប៉ុណ្ណោះប៉ុន្តែពេលនេះគឺមើលទៅថ្ងៃសម្ពោធមើលសាច់រឿងទាំងអស់គឺទទួលបានការគ្រប់គ្រងពីផេក Miss Grand International ហើយផុសបានចំនួន 1M ទើបធ្វើឲ្យគ្រប់យ៉ាងដំណើរការទៅយ៉ាងរលូនហើយការគ្រប់គ្រងពីប្រទេសយើងទៅក៏ច្រើនទើបធ្វើឲ្យរឿងនេះកើតឡើងបានគូបញ្ជាក់ផងដែរថាភាពយន្តប្រុសលក់ខ្លួនបានចាក់បញ្ចាំងនៅក្នុងរោងកុនប្រទេសកម្ពុជាកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2023ភាពយន្តនេះទទួលបានការគាំទ្រយ៉ាងខ្លាំងពីទស្សនិកជនព្រមទាំងរកប្រាក់ចំណូលបានយ៉ាងច្រើនសន្ធឹកសន្ធាប់ផងដែរខ្សែភាពយន្តរឿងប្រុសលក់ខ្លួនឬ Rainboy ដែលជាខ្សែភាពយន្តបែបកំ្លែងលីលំនិងស្នេហាក្រឡាប់ចាក់មានតារាសម្ដែងថៃពីរឌួងបានចូលរួមសម្ដែងផងនោះទើបទទួលបានការគាំទ្រខ្លាំងនៅក្នុងស្រុកយ៉ាងដូចនេះនៅក្នុងពិធីសម្ពោធចាក់បញ្ចាំងជាផ្លូវការនៅលើទឹកដីថៃចាងវាងផលិតកម្ម LD Picture គឺលោកលីលីដានិងតារាសម្ដែងជាច្រើនឌួងក្នុងរឿងប្រុសលក់ខ្លួនត្រូវបានទទួលស្វាគមន៍យ៉ាងកក់ក្ដៅពីសំណាក់ភាគីប្រទេសថៃជាពិសេសអ្នកវិនិយោគនៅលើវិស័យភាពយន្តថៃអ្នកសារព័ត៌មានព្រមទាំងទស្សនិកជនជនជាតិថៃជាច្រើនក្នុងឱកាសនោះលោកលីលីដាក៏បង្ហាញអារម្មណ៍សប្បាយចិត្តដែលភាគីថៃបានផ្ដល់កន្លែងចាក់បញ្ចាំងជាច្រើនកន្លែងហើយមានការគាំទ្រយ៉ាងខ្លាំងនៅលើបាភាពយន្តនេះនៅក្នុងថ្ងៃបើកសម្ពោធដំបូងខ្សែភាពយន្តនេះត្រូវបានផលិតករជ្រើសរើសតួសម្ដែងល្បីៗលំដាប់ប្រទេសចំនួន4ប្រទេសគឺថៃវៀតណាមភូមានិងប្រទេសកម្ពុជាក្នុងនោះក៏មានវត្តមានតារាសម្ដែងរបស់ថៃសម្បូវោហាស័ព្ទនិងកំ្លែងស្ងួតពីរឌួងគឺតារាសម្ដែងតាក់គីស៊ូដារ៉ាត់និងតារាសម្ដែងប្រុសល្បីឈ្មោះគឺលោកកូតេអារ៉ាំបយតាមរយៈការដាក់បញ្ចាំងខ្សែភាពយន្តខ្មែរនៅលើទឹកដីថៃនៅពេលនេះត្រូវបានគេមើលឃើញថាវាជាជំហានដំបូងជោគជ័យថ្មីមួយសម្រាប់វិស័យភាពយន្តកម្ពុជានៅលើឆាកអន្តរជាតិជាពិសេសបណ្ដាប្រទេសជិតខាងបន្ទាប់ពីមានភាពជំរងចម្រាស់គ្នានៅលើការចាក់បញ្ចាំងខ្សែភាពយន្តរឿងម៉ែក្រឡាភ្លើងកាលពីពេលកន្លងទៅរងចាំតាមដានទាំងអស់គ្នាថាតើរឿងប្រុសលក់ខ្លួនឬ Rainboy របស់ផលិតកម្ម LD Picture នឹងទទួលបានជោគជ័យកម្រិតណានៅក្នុងការដាក់បញ្ចាំងនៅលើទឹកដីប្រទេសថៃក្រោយពីមានភាពជំរងចម្រាស់នៅក្នុងរឿងម៉ែក្រឡាភ្លើងកាលពីពេលថ្មីៗកន្លងទៅនេះបាទសម្រាប់ព័ត៌មានសិល្បៈទី1នេះគឺបានឈានមកដល់ទីបញ្ចប់ហើយបាទនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅតាមដានសម្រាប់នឹងទស្សនានៅព័ត៌មានសិល្បៈទី2ជាបន្តទៀតបាទដែលព័ត៌មាននេះគឺមានចំណងជើងថាទុកជន់លើទុកតារាចម្រៀងអ៊ីណូវាវក់នឹងបំណុលជាង100,000ដុល្លារសហរដ្ឋអាមេរិកមិនទាន់បានដោះស្រាយរួចស្រាប់តែឪពុករបស់លោកកំពុងតែធ្លាក់ខ្លួនឈឺធ្ងន់ផងដែរបាទថ្មីថ្មីកន្លងទៅនេះមហាជនជាអ្នកគាំទ្ររបស់តារាចម្រៀងប្រុសអ៊ីណូគឺផ្ទុះការភ្ញាក់ផ្អើលជាខ្លាំងក្រោយពីបានឃើញលោកបង្ហោះសារប្រកាសខ្សែធនអស់ពីខ្លួនដោយសារការរកស៊ីរហូតធ្លាក់ខ្លួនជាប់ផុងនឹងបំណុលរបស់គេជាង100,000ដុល្លារទៀតផងខណៈបានឃើញតារាចម្រៀងប្រុសរូបនេះប្រកាសជាប់ខ្លួននឹងបំណុលបែបនេះបានធ្វើឲ្យមហាជនជាអ្នកគាំទ្រនៅលើបណ្ដាញទំនាក់ទំនងសង្គម
ក៏ដូចជាអ្នកសិល្បៈជាច្រើនមានការភ្ញាក់ផ្អើលហើយក៏នាំគ្នាចែករំលែកភ្ជាប់ជាមួយនឹងក្តីអាណិតព្រមទាំងជួយលើកទឹកចិត្តផ្ដល់កម្លាំងចិត្តដល់តារាចម្រៀងរូបនេះជាបន្តបន្ទាប់បាទលើកពីនេះក៏បានឃើញមិត្តភ័ក្តិមួយចំនួនបានជួយជាថវិកាខ្លះៗដល់រូបលោកដើម្បីដោះបំណុលគេផងដែរយ៉ាងណាមិញបើងាកបាទត្រឡប់ក្រោយបន្តិចមុននឹងសម្រាប់ប្រកាសដំណឹងខ្សែធននិងជំពាក់បំណុលគេនោះតារាចម្រៀងលោកអ៊ីណូក៏បានជួបទុកធំម្ដងរួចមកហើយដោយលោកបានប្រកាសអំពីស្ថានភាពជំងឺរបស់ឪពុកលោកកាលពីដើមខែមីនាកន្លងទៅនៅក្នុងនោះក្រោយទទួលបានដំណឹងដែលថាឪពុករបស់តារាចម្រៀងរូបនេះកំពុងតែធ្លាក់ខ្លួនឈឺនឹងការប្រកាសខ្សែធនជាសាធារណៈនោះតារាចម្រៀងអ៊ីណូក៏ត្រូវបានមហាជនលើកឡើងថាលោកគឺពិតជាជួបទុកផ្ទួនជាប់គ្នាតែម្ដងបាទសម្រាប់ព័ត៌មានសិល្បៈនេះគឺបានឈានមកដល់ទីបញ្ចប់ហើយសូមគោរពជូនពរនិងអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានសម្ដាប់និងទស្សនាព័ត៌មាននេះតាំងពីដើមរហូតមកដល់ចប់បាទប្រសិនបើមានកំហុសខុសឆ្គងដែលបានកើតឡើងដោយអចេតនាបាទសូមមេត្តាខន្តីអភ័យទោសសូមអរគុណសូមគោរពលា